4យើងធ្វើការ slice កន្ត្រៃហើយ slice វាមាន slice ត្រង់ហើយនិង slice ឆ្កឹះហើយនឹងមួយទៀតមាន slice ស្លឹកហើយនិង slice សាច់អញ្ចឹងមាន3ទៅ4មុខបន្ថែមក្នុងនោះទៀតណានេះអ្នកមកណាអម ឥឡូវយើងឲ្យបាក់ខ្លួនសិនតែត្រូវចាំថាពេលដែលយើងផ្លុំសក់គឺបែរបែរពីខាងមកតតតមកយើងអត់នៅតិចតិចយើងផ្លុំពេលហ្នឹងហើយយើងនឹងផ្លុំមកអីណា អមូលហេតុដែលខ្ញុំបានកាត់បន្ថែមហ្នឹងដោយសារតែកុំឡងវាប៉ះទៅប៉ះតែយើងប៉ះនៅក្នុងហ្នឹងតិចទៅឆ្លងទៅវាអត់លោណាវាលោចង់បើសិនអាប៉ះយើងជួយចេះយើងក៏ហ្មងក៏វាអត់លោណាគឺយើងឆ្លងឲ្យពលហ្នឹងវាអត់សុំសុំពេលដែលឆ្លងសក់ហ្នឹងគឺយើងត្រូវឆ្លងឲ្យពលហ្នឹងតោងទៅលើសិនគេហៅឲ្យពលខសិន ពេលដែលពលចាប់បានខហើយគេចាប់បានប្រើជាមួយក្រាច់អស់ណា OK បន្តមកទៀតចាប់បានពុកនេះជាងគាត់ជំនាញបកែផ្លុំប្រចាំអឺហាងខ្ញុំគឺដៃស្ដាំដៃឆ្វេងហ្មងបានន័យថាទីអ្នកដែលឡើងជាមួយខ្ញុំបានទី1គឺជាមនុស្សដែលលឿនព្រោះខ្ញុំចូលចិត្តលឿនអញ្ចឹងហើយគឺគាត់ខ្លាំងណាស់សុំសើក្នុងនឹងទៀតចឹងចាដើម្បីឲ្យផ្លុំបន្តយើងវាស្អាតលើទឹកស្អាត លើកទឹកចិត្តមេជាងថាក្រុមស្អាតរាល់ថ្ងៃគឺថាកក់ស្អាតដោយសារតែមេជាងមកក្រុមឯងណាអញ្ចឹងទៅលើនេះមេជាងយើងទាំងអស់គ្នាយើងត្រូវតែក្រុមហើយភាពខុសគ្នានៃក្រុមក្រុមក្រុមយើងយើងចង់ប្រៀបធៀបណាអឺក្រុមការងារអាចធ្វើកំពុងក្រុមអាធំអឺសូកំពុងក្រុមអាធំហើយនឹងអាទូហ្នឹងគឺកម្លាំងខុសគ្នាទី1អឺរៀបដល់លោឡើងលឿនប្រៀបដូចយើងជិះទៅកំពង់សោមគេហៅទៅ highway យើងទៅដល់លឿនណាអញ្ចឹងកំពង់ផ្លុំអាធំនោះគឺគេផ្លុំតួនាទីអត់ក្រោមផ្លុំឲ្យតែពួតប៉ុន្តែផ្លុំម៉ូតត្រូវតែប្រើជាមួយកំពង់ផ្លុំដែលស្រួចក្តៅល្អផ្លុំហើយបានម៉ូតលឿនឆាប់ដល់គោលដៅវាថានឹងយើងប្រើម៉ាស៊ីនភាពអាក្តៅអញ្ចឹងណាទោះបីយើងផ្លុំទៅសក់ញ័រលោចាហើយនៅក្នុងឧបករណ៍ដែលយើងកាត់ម៉ូតហ្នឹងយើងមានជាមួយនឹងម៉ាស៊ីនកប់ក្រោមួយទៀតណាចាយើងម៉ាស៊ីនកប់ក្រោកំពង់ផ្លុំហ្នឹងក៏យើងមានដែរមួយ50ដុល្លារដែលអ្នកគ្រូមុនមុនយកមកលក់គេលក់ឲ្យអ្នកគ្រូមួយ120ហើយអ្នកគ្រូមានខ្លះនៅក្នុងដៃអ្នកគ្រូទៅលាក់មកឲ្យគេសំចង់ទិញអ្នកគ្រូឲ្យគេទៅគេលក់មក មកឡើងចំណុចមួយអ្នកគ្រូបើទៅវាជោគជ័យទៅសោះស្រណាក៏យើងចាប់បានកំងទៅបើទៅថាណាមកហើយមកណាចាមកមកនៅទីមេរៀនទេមួយ50ហើយថ្លៃតែវាហូបដល់ឯងទៅមួយ100ជាងហ្នឹងអឺអ្នកគ្រូយកមកលក់ហ្នឹងគឺនឹងតិចបំផុតបងប្អូនចែកគ្នាប្រើហើយបងប្អូនយកទៅគឺដល់កន្លែងលឿនណាដូចមិនទៀតតែយើងក្តៅល្អទៅឆ្អិនថាបានលុយចា ហើយចំពោះក្រាស់យើងអាចប្រើ ប្រើជាមួយនឹងក្រាស់ធ្វើចេះក៏បានក្រាស់បែបមួយទៀតក៏បានដែរបងប្អូនចាអឺបើសិនជាយើងបកែផ្លុំហ្នឹងយើងកាត់សក់ម៉ូតចេញមកវាប្រកងហ្នឹងមើលទៅវាស្រពងតែម្ដង OK អញ្ចឹងបើសិនជាបងប្អូនពេលនេះអាចប្រចារណាជាមួយកូនខ្ញុំបានយើងត្រូវផ្គុំឲ្យដើម្បីយើងខ្លាយគឺសក់ស្អាតបន្តមកទៀតយើងធ្វើការការកត់បន្ថែមហើយនឹងគ្លៀបន្ថែមទៀតនេះតិចនៅដែលយើងក្នុងខាងតែម្ដងនេះគេខំឲ្យខ្ញុំស្រួលខ្លាយវាសក់សិនយើងអត់ទាន់យកសម្រាប់មកទេពីទូទៅភ្ញៀវបើសិនវគ្គហ្នឹងគាត់រៀនខំគាត់ថាកាត់លឿនមែនតាមពិតអត់ទេយូរណាស់គាត់អត់ដឹងហ៎គាត់នៅមកមកពីមុនគាត់រៀនខំយើងគាត់ថាកាត់ផ្លែទៅដើរចេញមកដល់ពេលយើងចូលបកាទេបានថាអត់ឡាយមួយទេកាត់មួយដល់មួយអាចអឺមើលអាចឲ្យលោកគ្រូយកទឹកឲ្យទឹកម្នាក់ម្ដងម្ដងទឹកទឹកឲ្យពួកគាត់ម្នាក់ម្ដងម្ដងទឹកទៅទៀត តែលើកឡើងទៅលើសម្ភារៈនៅក្នុងការប្រើប្រាស់ដែលការកាត់សក់ដែលយើងផលិតទៅនេះប្រាស់ដែលគឺយើងមានស្នាដែលកាលណាយើងមកពីស្នាគឺយើងពិបាកនៅក្នុងការស្មានដែលជាក់ស្ដែងយើងទទួលបានបង្ហាញតែទៅលើកំពុងតែក្រុមសក់ដែលតកតងជាមួយនឹងកម្លាំងប្រកាសណាកំពុងតែក្រុមសក់តែកម្លាំងមិនស្មើតែធ្វើឲ្យតែការក្រុមរបស់យើងក៏តែមិនបានល្អដូចជាតម្លៃតែហើយតម្លៃក៏ល្អតែទៀតតែការនាំចូលដំបូងតែ100ជាងតែក៏ប៉ុន្តែអ្នកគ្រូនាំចូលដោយផ្ទាល់ខ្លួនឯងតាមតម្លៃពិសេសតែក្នុងការរៀបរាប់ជូនតែអំពីតែបំពុះផ្លុំនេះផ្លុំនេះតែមិនមែនជំរុញឲ្យតែត្រូវតែទិញ100%ទេតែសម្រាប់លើតែបងប្អូនទាំងអស់គ្នា ហើយមួយទៀតបងប្អូនមុននឹងផ្លុំបងប្អូនត្រូវតែមានប្រេងណាយើងលាបទៅផ្លុំទៅសក់ញើប៉ោងលឿនប្រេងនេះគឺជួយឲ្យសក់ប៉ោងលឿនផ្លុំមកទៀតពេលដែលកាត់ហើយយើងដាក់វាទៀតធ្វើឲ្យសក់ហ្នឹងគឺក្នុងជើងហើយវាអត់ឡើងទៅដីវាធ្វើឲ្យមុខសក់យើងដល់គោលដៅនេះគេហៅលើកដូចសក់កគ្រូចឹងណាបែបហ្នឹងឡើងចឹង អញ្ចឹងពេលប្រេងនេះគឺសំខាន់ហ្មងចាអ្នកគ្រូគឺអាចទិញពីឡក៏បានទិញរាយក៏បានតែបងប្រាប់ថាគឺវាអត់បានទីមួយសក់យើងសសសក់សខ្លាំងគឺយើងរៀបទៅវាអត់ឆេះសក់អត់ឆេះសក់ទេសក់លេងពណ៌ណាពេលព្រមហើយគេកវីកវីអញ្ចឹងណាតិចតិចអញ្ចឹងណាឲ្យប្រវត្តិខាងបាវនេះបន្តមកទៀតគេច្បាច់ប្រេងឲ្យអ្នកគ្រូសិនតមកអ្នកគ្រូនឹងធ្វើការចាស្លាយភាសាទៀតអរគុណការងារអរគុណថ្ងៃ13ដល់អស្ចារ្យអរគុណអរគុណអរគុណកូនសិស្សដែលមករៀនហើយចេះទាំងអស់គ្នាអរគុណអរគុណកូនសិស្សដែលមានសុខភាពល្អអរគុណគ្រូដែលមានសុខភាពល្អចាត់ទីស្អាតសាហាវគេកុំយូរហើយកុំយូរហើយគេមកកាត់សក់របស់កង់លុយរៀនហ្មងសល់ដល់ពេលឥឡូវ អូឥឡូវកាត់សក់លើកនេះខ្លាចជាគ្រូបង្រៀនប្រចាំសាលាកាត់ស្អាតប៉ុន្តែអ្នកគ្រូសុំប្រាប់ថាស្កាត់ឲ្យលឿនជាងនឹងទៅអ្នកគ្រូប្រញាប់យកលុយធ្វើវីឡាឯងកាត់យឺតបងដែរបានលុយអីធ្វើវីឡាគាត់ទៅចាំសាខា